ដែលបានមកពីបឹងទន្លេសាបគឺជាប្រភពអាហារដ៏សំខាន់សម្រាប់ប្រជាពលរដ្ឋកម្ពុជារីឯប្រិលិចទឹកវិញក៏ជាជំរកត្រីសម្រាប់ពងកូននៅរដូវទឹកឡើងចំពោះទំនុកអាងទឹកស្រែប្រាំងនៅក្បែរៗមាត់បឹងទន្លេសាបក៏ជាបញ្ហាផងដែរហើយដូច្នេះបានជាប្រមុខរដ្ឋាភិបាលឲ្យស្ថាប័នដែលមានការពាក់ព័ន្ធត្រូវយកចិត្តទុកដាក់ថែរក្សាការពារឲ្យបានឋិតថេរគង់វង្សតើបញ្ហាទាំងនេះនឹងទទួលបានជោគជ័យដែរឬទេ អាងទឹកនៅតាមតំបន់ទំនាបព្រៃលិចទឹកជុំវិញទន្លេសាបត្រូវបានរាជរដ្ឋាភិបាលចាត់ទុកថាជាការគំរាមកំហែងធំមួយមកលើមច្ឆាជាតិដែលជាធនធានធម្មជាតិមួយដ៏មានសារៈសំខាន់របស់កម្ពុជាការកាប់ព្រៃលិចទឹកដើម្បីសងអាងទឹកបានបំផ្លាញព្រៃលិចទឹកដែលជាជំរកសម្រាប់ត្រីធ្វើការបន្តពូជ ក្នុងគោលដៅទប់ស្កាត់ការបំផ្លិចបំផ្លាញនេះតទៅទៀតរាជរដ្ឋាភិបាលកាលពីថ្ងៃទី22ឧសភាបានចេញបទបញ្ជាមួយស្ដីអំពីការទប់ស្កាត់បទល្មើសនេសាទក្នុងពិធីទិវាមច្ឆាជាតិដែលប្រារព្ធធ្វើនៅខេត្តស្វាយរៀងនាថ្ងៃទី1កក្កដាកន្លងទៅនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងបញ្ជាក់ទៅលើបទបញ្ជានេះថាវាមានតម្លៃអនុវត្តជារៀងរហូតដើម្បីការពារនិងជួយបង្ការនៅធនធានធម្មជាតិក
môi bò bò thì đã tháo bị bàn máu không bàn có bàn cho giật tình ca đầm bay rù rơ sầm ra tam đòn stung stone nâng tam đòn stung niên sao lưng nghị chẳng sơ áp chấm nôn và hai chiêng mà rồi đồng thì bốn cứ thả oi mà chắc cái rù rơ đại khôn kê và tay đó còi mau tới đó bị tật bị lai đó bị chăng thì thằng bọn mình chia xôn môi đó trời trời tại phơi chia và nhập đầm bay rồi đầu trời phong cầu nắng nhóm bạn có hạ ca chấm về nhà thọ phum khum sốc cho giật tình ca rù rơ sầm ra tam đòn stung niên sao lưng nghị chập bị stung cầu nắng là hốt đo và kiệm nắng bị hốt cho stung stone cho mau mẹ nãy anh phần thầy đó bây giờ khinh cái ô sâm ra khinh cái ô u nãy ô sâm ra nãy nó bây giờ cướp lùi cái bong lùi ơi cái tôi nhỏ tới sâm ra nên đây trong na có tới tập phơi đây mình tha là na vô lùi mình tha là na khục khất tề cứ nhôm tờ tua phơi lợp bắt mình chia thành ơ và mình ai từ bật bằng bàn tề pro chia chốn này chia chốn đằng nà và chân dương mình ai từ khục khất nẹt na muối vô lưới vô cả sầm nô pin anh nô hóa dương mình ai tự bàn để pro chia chốn chia này chia cho mốt mò lưới dương đôi chị ở đi rồi mò đào dương trút bận nết thằng ngày đào dương trâu rút bận tăng nó cứ dương cho tôi rồi khi mình sòn lại nào muối đi bị miên đặt tôi và bận đòi đặt tru ấy nó giống chị cần nô tới và lên con trai bà lên con trai bà lên mê trai bụi nơi đà lê chua bì ngay môn ní mùi bong bong khang chua lập hòn nhóm khơi cái đạ bì mai đấy bằng đôi đấy chẳng nhóm xua đó ngắn ní kì ạ nhà nhạc bán một trù trù ná bìm cắt từng như thế nơi khách cầm bông thống cực khăn ông chân nằm bì bọn đọc bì bọn đập mũi tùm nộp an tật xài bắn miên chùm nôn xà rộp bạch sập bì cân lãnh nơi các bạc bài mọt băng tình lệ sạp tùm nút tiền nút thuơ ở miền ca bạc bò chỉ khăn tật đo cho rõn tất nâng thuơ ở thôn thiên trây miền ca bạc bọn hay khăn ông chùm nôn bạch sập bì cân lãnh nút tươm tay rùm lì bàn chùm nôn đập bòm mũi cân lãnh tết bần nọ ní bà tàm bộ phục bà đề miến cài play cá bà này đấng cá bít ngay tìm mập hay bàm bấy khai cả đai chân nằm bì bọn đập mùi nếu không sổ tốn vì việc cả lần tầm là cả tăng vì chẳng nằm bị bọn bây ấy tầm là cả mô hồ hai mò ấy có chập là mà miền cả phóp hôn nữa nếu không chẳng lọc chẳng nằm bị bọn bây ấy này không sổ tốn ấy miền an trong tôi trong thông đã là có một miền cả ở nhà bị ạ bảo khai đi là công viên cả nhà bia bà khai tư trong miền bị chi đến cứ họ sụp buồn an tổng tôi tổng mẫu mà sụp xuống rồi nè lúc ban bản to tiệt thả khăn ông chầm nằm học sụp buồn an tắc sai prang nú anh nhà thờ tuần lễ sáp ban rồng lý ở chầm luôn đập ram án ca bị chầm hiền tìm mũi chân nằm pi bọn đọp pì nú miền bờ chiều bờ rót khá đầy ru hơn nơi bưng ác sai từ lời thuần thiên tuần lễ sáp ban nom khni ob o sa tớ chầm pú chầm nát ca đập bờ rì trót tha pì bà vận tải mực đỏ khai mỹ thuận ná nâng khai cả đa chân nằm pi bọn đập mùi ní phụ quát ba chỉ miền ca sọc sai nâng mình chốt nơi tròn thả miền an tắc sai prang khá đại ban rồng lý chào ruồi tờ hào
ើយដោយអាជ្ញាធរបឹងទន្លេសាបកាលពីឆ្នាំ2010ពេលនេះមានម្ចាស់អាងមួយចំនួនបានកំពុងរត់ការសុំធ្វើការជួសជុលកែលម្អធ្វើទំនប់អាងទឹកស្រែប្រាំងឡើងវិញដោយមានអាងខ្លះកែសម្រួលរួចនិងអាងខ្លះកំពុងតែធ្វើលើសពីនេះទៅទៀតនោះគេថែមទាំងបានដកបង្ខិតបង្គោលព្រំប្រទល់ដែលបានបោះដោយអាជ្ញាធរទន្លេសាបកាលពីឆ្នាំ2010សម្រាប់ចំណាំថាតើតំបន់ណាជាតំបន់ហាមឃាត់តំបន់ណាជាតំបន់អនុញ្ញាតឲ្យធ្វើទំនប់អាងទឹកស្រែប្រាំងតំលាយនិយាយថានៅតំបន់3ខ្ញុំគឺថាប្រជាជនណោះសบายចិត្តបានដើរហៅឲ្យស្រួលបួលហើយរឿងត្រីសាច់ធម្មតាដូចយើងដឹងហើយថាត្រឹមតែមានប្រព័ន្ធឡើងចុះត្រីនេះវាឡើងបានស្រួលធម្មតាបាទលាយអាងខ្ញុំអអបាទអបានត្រីបានហូរហើយមកមកទៀតដល់ផ្ទះហ្នឹងហើយបងប្អូនក៏រួលស្រួលដែរដាក់មងដាក់អីតែទួញណាគឺអន្តជីវភាពការរស់នៅហ្នឹងហើយដល់គេដាក់អាងពឹបពោគូត្រីអត់មានគេយកអីយកអីទៅជីកធ្វើអាងវិញហើយអាងដែលធ្លាប់លាយហើយហ្នឹងហើយយកទៅធ្វើឡើងវិញហើយអីទៅដល់4ហើយចាគេធ្វើអាងនេះដើម្បីយកស្រូវយកត្រីហើយនឹងបានដីនឹងផងជួលជាមកជួលឲ្យគេធ្វើស្រែប្រាំងដីក្នុងអាងมันអាចជាជួនធ្វើបានទេដោយសារតើកម្មសិទ្ធិរបស់គេកាន់ដូចថាអំណាចរបស់គេកាន់ជាប់របស់គេហើយប្រជាជនទៅមិនអាចទៅតវ៉ាទៅធ្វើដូចថាមានកម្មសិទ្ធិខ្លួនផ្ទាល់ណាបាទចង់ធ្វើតើគេជួលឲ្យយើងមានលុយថវិកាឲ្យហាច់តាមរៀនរៀនហើយយើងតើមានលុយឲ្យគេបានអាចធ្វើបានអាហ្នឹងវាជាការត្រឹមត្រូវរបស់គេដែរព្រោះថាប្រជាពលរដ្ឋយើងអត់មានសមត្ថភាពនឹងលុយធ្វើអាងទេប៉ុន្តែដល់គេធ្វើហើយយើងជួលគេក៏មួយយ៉ាងដែរពួកខ្ញុំក៏ធ្លាប់ជួលគេដែរពួកខ្ញុំជួលគេ4 10ហិកតាដែរសិតយកលុយរត់មកជួលគេជួលគេឃើញថាយើងមានផលចំណេញមហតាអាចដល់ឆ្នាំណាអាចស្ទុះដល់បាន2លានទៅ3លានមានចម្ងល់ដែរតើតិននឹងការរំលាយការរៀបចំឡើងវិញនេះមិនដឹងជាខាងធនធានទឹកហ្នឹងក៏អត់ធ្វើយ៉ាងណាយ៉ាងណាទេព្រោះការណែនាំមកវាធ្វើបានការរំលាយការរំលាយនេះគឺឆ្នាំ2010នេះគឺការរំលាយគឺយើងឃើញថាមករំលាយមែនណាបាទមកជួញជូនតំណែងណាបាទដល់ពេលមកឆ្នាំ2011នេះការកែសម្រួលបកិលបកូលឬក៏ណែលើកទំនប់កែលម្អឡើងវិញនេះខាងក្រមរក្សាគុំមិនអាចដឹងឲ្យបានជ្រើកជ្រះស៊ីជម្រៅជាងនេះទៀតគឺអត់អាចដឹងទេអញ្ចឹងប្រជាពលរដ្ឋនឹងគាត់សាកសួរអំពីបញ្ហានេះយើងក៏មិនអាចបំភ្លឺជូនគាត់បានដែរខ្ញុំគិតថាពេលជួនកាលអាជ្ញាធរឃុំនឹងគាត់រវល់ការងារច្រើននេះអញ្ចឹងណាអង្គការខាងមន្ត្រីជំនាញឬខាងមន្ត្រីជលផលដែរអាជ្ញាធរទលេសាបនឹងគាត់ចុះមកអញ្ចឹងណាចុះមកនឹងការគាត់បាននៅអញ្ចឹងណាគាត់អត់បាននៅអញ្ចឹងទៅរកគេរោមិនឃើញអញ្ចឹងទៅគាត់អត់បានទៅជាមួយគាត់អត់ដឹងអញ្ចឹងទៅអញ្ចឹងណាលោកព្រំរដ្ឋាអភិបាលស្រុកស្ទងក៏បានលើកឡើងផងដែរថារយៈពេលកន្លងមកមានម្ចាស់អាងខ្លះបានធ្វើលិខិតស្នើសុំមកអាជ្ញាធរស្រុកស្ទងដើម្បីកែសម្រួលអាងស្រែប្រាំងឡើងវិញប៉ុន្តែអាជ្ញាធរស្រុកស្ទងមិនអនុញ្ញាតឲ្យទេគឺគ្រាន់តែបានបញ្ជាក់បន្ថែមនិងបញ្ជូនឯកសារទាំងនោះទៅថ្នាក់ដឹកនាំខេត្តកំពង់ធំនិងអាជ្ញាធរទន្លេសាបដើម្បីពិនិត្យនិងសម្រេចបងប្អូនយើងជួបការលំបាកជីវភាពអញ្ចឹងទៅក៏ប្តិតមេដៃច្រើនគ្រួសារមកស្នើសុំទៅថ្នាក់លើអញ្ចឹងដែរហើយទៅកាត់មកតាមរយៈឃុំស្រុកមកយើងជាអាជ្ញាធរមូលដ្ឋានយើងមានតែចារបញ្ជូនទៅថ្នាក់លើបងទៅថ្នាក់ខេត្តតទៅអាជ្ញាធរទៅលេខសាប់អញ្ចឹងទៅពេលដែលធ្លាក់មកវិញពេលខ្លះសម័យខ្លួនហ្នឹងក៏បានមកក៏យកមកថាបានអនុញ្ញាតអីអញ្ចឹងទៅណាបាទបាទគេមកតាមស្លាស្រុកខ្លះក៏មានខ្លះក៏មិនបានរៀបការយើងវិញដែរពាក់ព័ន្ធទៅនឹងការកែសម្រួលអាងទឹកស្រែប្រាំងខ្លះៗឡើងវិញនោះក្រុមអ្នកផលិតបទយកាកម្មវិធីសមត្ថធទូរទស្សន៍ជាតិកម្ពុជាបានព្យាយាមទំនាក់ទំនងជាមួយមន្ត្រីសាលាខេត្តកំពង់ធំនិងអាជ្ញាធរទន្លេសាបដែរប៉ុន្តែមន្ត្រីនៃស្ថាប័នទាំងពីរនោះឆ្លើយថាថ្នាក់ដឹកនាំជាប់រវល់